ចឹងយើងសិក្សាឲ្យយល់ពីសតិប្បដ្ឋានបរិបត្តិគឺគ្រប់គ្រាគ្រប់ពេលវេលាសតិរលឹករូបធម៌នាមធម៌ពេលណាក៏មានរូបធម៌នាមធម៌ឲ្យរលឹកតែពេលនេះឥឡូវហ្នឹងលឺណានិយាយគ្នាតែរឿយរឿយមកហ្នឹងឯងណាស្ដាប់រឿយរឿយរលឹករឿយរឿយស្រាប់តែពេលណាមួយវាអត់ប្រកម្មថាយើងអ្នកលឺគាត់ណាដែលពីដើមវាអត់មានអាសេចក្តីដឹងខ្លួនអញ្ចឹងណាវាដឹងតែអញអ្នកលឺស្រាប់តែពេលណាមួយថាចិត្តលឺអត់មានអញអ្នកលឺហើយតែប៉ុណ្ណឹងចិត្តដតីដតីទៀតក៏ប្រកាសលក្ខណៈមកអត់មានយើងអ្នកឃើញអត់មានយើងអ្នកនឹកគិតហ្នឹងឯងចាប់ផ្ដើមមានវិបស្សនាដឹងរូបធម៌នាមធម៌មិនមែនជាអត្តារលឹករឿយរឿយវាអត់មានយើងមែនណាហ្នឹងឯងប្រឹងប្រែងរស់នៅដោយបញ្ញាកុំឲ្យរស់នៅជាមួយមោហៈឲ្យតែសម្គាល់ថាមានយើងអាហ្នឹងវានៅជាមួយមោហៈទោះជាយ៉ាងម៉េចគឺថាតែមោហៈហើយវាមិនត្រូវទេវាមិនត្រូវជាមួយនឹងសេចក្តីពិតទេហ្នឹងហើយរស់នៅជាមួយសេចក្តីពិតដែលវាអត់មានអត្តាតួខ្លួនយើងនេះចាំមើលលទ្ធផលយ៉ាងម៉េចសុខស្ងប់ដែលយើងមិនដែលបានជួបប្រទេសព្រោះយើងធ្លាប់តែពេញចិត្តនឹងអ្វីអ្វីបានយើងថាសុខបានថាសបាយប៉ុន្តែដល់ទៅមានសេចក្តីសុខស្ងប់ព្រោះមិនប្រកាន់ខ្លួនយើងមិនមានអតណ្ហាតាំងនៅក្នុងឋានៈស្មើនឹងទិដ្ឋិនឹងវាអត់កវល់កវាយភ័យព្រួយនឹងខ្លួនឯងនឹងសេចក្តីសុខស្ងប់នឹងបានយើងដឹងអំពីតម្លៃនៃវធัวលំអនៃវធัวសុបមមទៅក្នុងបរតនត្រ័យនឹងឯងដែលអត់មានលទ្ធិសាសនាដទៃមកប្រៀបអីបានទេហ្នឹងហើយអញ្ចឹងគឺសតិប្បដ្ឋានយើងត្រូវឲ្យបានជ្រាបថាមួយអារម្មណ៍របស់សតិប្រកដីក្នុងជីវិតចាំថ្ងៃមួយធួជាឧបការៈរបស់សតិគឺទានសិលសមថភាវនាធួជាឧបការៈណាដូចថាយើងដាំដំណាំបើត្រូវដាំនឹងដីអញ្ចឹងណាវាត្រូវស្រោចទឹកត្រូវដាក់ជីត្រូវដូចថាជ្រោយដីត្រូវកាប់អីកូនឈើកូនព្រៃអីអីអញ្ចឹងណាហ្នឹងឯងនេះសតិប្បដ្ឋានជាពូជពូជនៃវិបស្សនាដែលត្រូវដោះពីលើដីគឺជីវិតរបស់យើងហ្នឹងចិត្តសន្តានគ្រប់អង្គគ្រប់គ្នាហ្នឹងវាត្រូវចិត្តហ្នឹងមានទានដូចស្រោចទឹកចឹងទៅមានសិលជាដីស្រែល្អអញ្ចឹងទៅមានសមថៈនឹងគ្របសង្កត់និវរណៈធัวដូចថាដកស្មៅអីចឹងណាកាប់កូនព្រៃអីអីចឹងណាអានិវរណៈហ្នឹងណាកុំឲ្យវាលុបមកលើដំណាំហ្នឹងវាងាប់ហ្នឹងហើយអញ្ចឹងណាទានសិលសមថៈហ្នឹងគឺដូចដីល្អដីដែលមានជីជាតិមានទឹកប៉ុន្តែបើអត់ពូជទេវិបស្សនាអត់ដុះឡើងទេសតិប្បដ្ឋានហ្នឹងគឺពូជហ្នឹងហើយប៉ុន្តែវាត្រូវតែមានដីទានសិលសមថៈហ្នឹងជាដីហ្នឹងហើយអញ្ចឹងគឺយើងពិចារណាតាមនឹងទៅត្រូវអប់រំយ៉ាងម៉េចត្រូវបរិបត្តិយ៉ាងម៉េចហ្នឹងហើយត្រូវសាបព្រោះពូជដោយសតិប្បដ្ឋានហ្នឹងបរិបត្តិអប់រំរឿយរឿយទៅវិបស្សនាចិត្តតែចម្រើនឡើងនាមរូបបរិឆេទញ្ញាណបច្ចយបរិកញ្ញាណហោហែអញ្ចឹងទៅគឺដោយតែសតិរលឹករូបធម៌នាមធម៌ហ្នឹងឯងបញ្ញានោះចិត្តតែចម្រើនដុះដាលទៅហ្នឹងឯង។